Voucher នោះមានចំនួន750សន្លឹកអញ្ចឹងបងប្អូនមកយកឲ្យបានមុនគេបងប្អូនចាអ្នកណាមកមុនបានមុនបងប្អូនទាំងអស់គ្នាមកស្រោតរួសរាន់បងប្អូនណាគេចាប់ចែកពីម៉ោង9ព្រឹកចារហូតដល់អស់250សន្លឹកក្នុងមួយថ្ងៃអញ្ចឹងបងប្អូនមកអត់តថ្ងៃហ្នឹងថ្ងៃទី2មកទៀតថ្ងៃទី3មកទៀតបងប្អូននឹងទទួលបានជាមួយនឹង promotion ពិសេសចែក10ដុល្លារម្នាក់ក្នុងម្នាក់ដើម្បីទិញអីវ៉ាន់នៅក្នុងនឹងទាំងអស់ណាមកមុនបានមុនបងប្អូនស្រោតស្រោតបងប្អូនអើយសម្ភារៈច្រើនមែនតើយើងវ៉ាវតុក្កតាឡាវស្អាតមែនបងប្អូនចាអ៊ុយសាច់ឡើងទុនបងប្អូនអើយកូនខ្ញុំពេញចិត្តនេះហើយនេះអានេះកូនខ្ញុំធ្លាប់ហៅស្អីបារាបារាមិនទេមកអត់សូវស្គាល់ទេបងប្អូនហើយថ្ងៃនេះបងប្អូនសូម promotion ពិសេសមែនតើបងប្អូនទិញ40ដុល្លារគេថែមតុក្កតាឡាប៊ូប៊ូហើយនឹងបារាបារានេះឲ្យមួយបងប្អូនហើយអានេះខ្ជូតមែនតើបងប្អូនណានេះកូនខ្ញុំគាត់ស្រឡាញ់មែនតើកូនខ្ញុំមកដល់ដឹងតែអត់រួចខ្លួនហើយមកម៉ូតនេះបងប្អូនណា បងបង ចា ចំពោះ promotion ហ្នឹងគេមានរយៈពេលប្រហែលបង អ promotion កម្មវិធីហ្នឹងគឺគេ promotion មួយខែពេញតែម្ដងបងប្អូនណានេះគឺចែករហូតដល់អស់ពី stock ចាតុក្កតាធំធំនេះចាស្អាតស្អាតមែនទែនរហូតដល់ខ្ញុំមកទិញអីវ៉ាន់នៅហ្នឹងគឺមានការថែមជូនទូទេប៉ុន្តែវគ្គនេះគឺថែមធំតែម្ដងជាពិសេសគឺតុក្កតាឡាប៊ូប៊ូនេះគួរឲ្យស្រឡាញ់ខ្លាំងមែនទែនបងប្អូនចាមិនបាច់ចំណាយលុយទិញខាងក្រៅទេបងប្អូនគ្រាន់តែទិញសម្ភារៈផ្ទះបាយឲ្យគ្រប់40ដុល្លារទៅគឺថែមជូនតែម្ដងបងប្អូនណាចំណេញណា អឺបងបងបងអឺគេថាចែកលុយបងថ្ងៃហ្នឹង គេចែក voucher អូនអញ្ចឹងគេចែក3ថ្ងៃជាប់គ្នាតែមួយថ្ងៃគេចែកតែ250សន្លឹកឯណាហើយចាប់ពីម៉ោង9គេចែកហើយអញ្ចឹងអ្នកណារស់រាន់មកមុនបានមុនណាបងប្អូនយកលុយ10ដុល្លារហ្នឹងមកទិញអីវ៉ាន់នៅក្នុងហ្នឹងបានចាំមានសម្ភារៈផ្ទះបាយមានគ្រឿងប្រើប្រាស់កូនក្មេងមានអីច្រើនមែនទែន បងបងកម្មវិធីគេលេងណាណាបង កម្មវិធីគឺបាសសម្ពោធធំហ្នឹងគឺថ្ងៃទី14ខែមិថុនា2025បងប្អូនចាហើយបងប្អូនមកថ្ងៃហ្នឹងបានរង្វាន់ចែកយ៉ាងសន្ធឹកសន្ធាប់តែម្ដងបងប្អូនគ្រាន់ចំណាយ10ដុល្លារខាងយើងគឺថែមជូនជាមួយនឹងសម្ភារៈនៅក្នុងហ្នឹងមួយបងប្អូនចំណាយ20ដុល្លារថែម3មុខហើយបងប្អូនចំណាយ40ដុល្លារបងប្អូនទទួលបានជាមួយនឹងតុក្កតាធំធំឡាប៊ូប៊ូបារ៉ាបារ៉ាហើយនឹងឡានវិជាអីច្រើនមែនតើហើយបងប្អូនមួយទៀតពិសេសនោះគឺមានការចែក voucher រហូតដល់150សន្លឹកមួយសន្លឹកនោះមានតម្លៃ10ដុល្លារដែលបងប្អូនអាចទិញសម្ភារៈផ្ទះបាយដ៏ច្រើនសន្ធឹកសន្ធាប់ឬក៏ជាប្រភេទគ្រឿងប្រើប្រាស់ក្នុងផ្ទះមានសោមានឆាត់មានអីអញ្ចឹងណាមួយថ្ងៃយើងចែក250សន្លឹកចែក3ថ្ងៃជាប់គ្នាចាអ្នកណាមកមុនបានមុនហើយកម្មវិធីចែកហ្នឹងគឺចាប់ផ្ដើមពីម៉ោង9ព្រឹកទៅណាចែករហូតដល់អស់250សន្លឹកក្នុងមួយថ្ងៃហ្នឹងចាបងប្អូនចាបងប្អូនរង្វាន់ហ្នឹងគឺយើងចែកជូនរយៈពេលមួយខែពេញតែម្ដងបងប្អូនណាជាមួយនឹងការថែមជូន promotion 10ដុល្លារថែម1 20ដុល្លារថែម3ហើយចំនួន40ដុល្លារហ្នឹងគឺយើងចែករយៈពេលមួយខែពេញតែម្ដងបងប្អូនចា គេចំណាយចាប់ពី40ដុល្លារទៅហ្នឹងមានកាដូមានច្រើនអត់បង ច្រើនច្រើនអូនមានចំនួនដល់1432តុក្កតាឯណោះបងប្អូនណាចាអញ្ចឹងបងប្អូនណាមានកូនទូចនាំមកបងប្អូនណានិយាយពីត្រូវចិត្តចាយើងគ្រាន់តែទិញសម្ភារៈផ្ទះបាយហើយចំណេញថែមតុក្កតាដែលជាតម្រូវការរបស់កូនយើងបានមួយទៀតបងប្អូនណាចាចាយលុយតែ40ទេបានតុក្កតាឡើងស្រស់ស្អាតមានឡានប៊ូប៊ូមានមានឡានវិជាមានអីចាច្រើនណាស់បងប្អូនចាយលុយទិញសម្ភារៈផ្ទះបាយហើយចំណេញទិញឲ្យបានថែមជូនកាដូឲ្យកូនបងប្អូនមួយទៀតចាចាបងប្អូនខ្ញុំបញ្ជាក់អាវ៉ាន់ voucher នោះមានចំនួន750សន្លឹកអញ្ចឹងបងប្អូនមកយកឲ្យបានមុនគេបងប្អូនចាអ្នកណាមកមុនបានមុនបងប្អូនទាំងអស់គ្នាមកស្រោតរួសរាន់បងប្អូនណាគេចាប់ចែកពីម៉ោង9ព្រឹករហូតចារហូតដល់អស់250សន្លឹកក្នុងមួយថ្ងៃអញ្ចឹងបងប្អូនមកអត់តថ្ងៃហ្នឹងថ្ងៃទី2មកទៀតថ្ងៃទី3មកទៀតបងប្អូននឹងទទួលបានជាមួយនឹង promotion ពិសេសចែក10ដុល្លារម្នាក់ក្នុងម្នាក់ដើម្បីទិញអីវ៉ាន់នៅក្នុងនឹងទាំងអស់ណាមកមុនបានមុនបងប្អូនស្រោតស្រោតបងប្អូនអើយសម្ភារៈច្រើនមែនតើយើងគ្រាន់តែមកយកចា voucher មួយសន្លឹកទិញអីវ៉ាន់ចានេះបងប្អូនសន្ធឹកសន្ធាប់ណាស់បងប្អូនមើលជាមួយអីវ៉ាន់រាប់ពាន់មុខនៅក្នុងនេះបងប្អូនចាអញ្ចឹងមកមុនបានមុនបងប្អូនស្រោតស្រោតទាំងអស់គ្នាអរគុណ។